បាទជាបឋមសូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាខ្ញុំសូមធ្វើវីដេអូស្ដីពីការប្រើប្រាស់នៃការបង្កើត website ទៅតាម Google Site ងាយស្រួលបាទអញ្ចឹងដំបូងយើងត្រូវធ្វើបែបណាបាទអញ្ចឹងយើងត្រូវបើក Google Chrome សិនបាទបន្ទាប់ពីបើក Google Chrome ហើយកន្លែង search Google or type URL នេះសូមលោកគ្រូវាយពាក្យថា Google បាទ Google Site នេះបាទហើយលោកគ្រូអ្នកគ្រូចុចលើ Google Site ទៅវាចេញដល់ Google Site តោះមកយើងចុចលើពាក្យថា Google Site បន្ទាប់ពីបាន Google Site ហើយលោកគ្រូអ្នកគ្រូចុចលើពាក្យថា blank site បាទបាទចុច blank site ហើយយើងចាប់ដើមធ្វើកិច្ចការអញ្ចឹងដំបូងយើងត្រូវដាក់ចំណងជើងឲ្យ website ដែលយើងបង្កើតអញ្ចឹងអញ្ចឹងខ្ញុំសូមដាក់ចំណងជើងថាសាលាបឋមសិក្សាកញ្ជ្រីចឹងទៅបាទបាទពេលដែលយើងវាយចំណងជើងខាងលើវាលោតមកខាងក្រោមហើយកន្លែង add logo យើង add logo មកគឺចូល brand image ហើយយកកន្លែង upload ហើយយើងរើស logo សាលាយើងបាទបាទតបមករងចាំប៉ុណ្ណឹងបាទហើយលោកគ្រូអ្នកគ្រូខ្វែងចោលតបមកទៀតយើងត្រូវដាក់ចំណុចរងរងរងខាងលើដើម្បីយើងធ្វើកិច្ចការអញ្ចឹងវាមានទំព័រដើមអញ្ចឹងយើងត្រូវចូលកន្លែង page បាទចុចចូល page យើងចុចលើ home ពីរដងហើយយើងវាយពាក្យថាទំព័រទំព័រដើមបាទបាទអញ្ចឹងតទៅពីបានទំព័រដើមហើយយើងចង់មានទំព័រដើមបាទយើងចង់មានទំព័រដើមហើយយើងចង់ថែមអីទៀតគឺយើងគ្រាន់តែខ្ញុំសាកថ្មីម្ដងទៀតហើយលោកគ្រូអត់តន់បាទអញ្ចឹងនៅពេលដែលយើងចង់បានទំព័រផ្សេងទៀតយើងយកពាក្យថា double page បាទយើងយក double page យើងយក double page តមកយើងដាក់ថាអីទៀតយើងដាក់ថាការសិក្សាអញ្ចឹងទៅការសិក្សាទៅបាទហ្នឹងយើងបានពីរហ្នឹងតែបើយើងចង់ឲ្យទំព័រដើមមានចំណុចរងរងទៀតយើងឈរលើទំព័រដើមនេះយើងចុចត្រេ3យើងយកពាក្យ add sub page ហើយយើងដាក់ថាអឺលេខទូរស័ព្ទអីចឹងទៅឧទាហរណ៍ទេលោកគ្រូលេខចឹងទៅលេខមកមានតែពេលយើងការសិក្សាយើងចង់ដាក់ចំណុចរងទៀតយើងចូល double page ខាងក្រោមមកនេះយើងឈរយើងឈរដូចគ្នាបាទខ្ញុំច្រឡំដែរយើងឈរលើការសិក្សាដូចគ្នាហើយយើងថែ3យើងយក add sub page សិន add sub page គឺការបង្កើត page តូចតូចទៀតអញ្ចឹងយើងដាក់មកដាក់ថារូបភាពអីចឹងមកបាទរូបភាពអីចឹងមកបាទប៉ុណ្ណឹងបាទបានប៉ុណ្ណឹងហើយយើងមកឈរលើទំព័រដើមវិញយើងមកកែកន្លែងនេះអញ្ចឹងយើងដូរដាក់ថាអឺដូរមកដាក់ថាទំព័រដើមទំព័រដើមហើយបើលោកគ្រូចង់ដូរ font អក្សរ select មក Ctrl A មកហើយចុចកន្លែងនេះហើយរើស font តែបើលោកគ្រូអត់មាន font ខ្មែរទេលោកគ្រូចុចទៅនេះហើយលោកគ្រូចូលមក font ហើយលោកគ្រូត្រូវវាយអក្សរខ្មែរទាំងអស់ដែលលោកគ្រូអត់មានដំបូងគឺលោកគ្រូវាយ M O U បាទនេះខ្មែរមូលនេះមូលបាលីនេះលោកគ្រូត្រូវចុច1អូ add 1.1អុច1អត់ទៅអស់ font ហ្នឹងបាទអញ្ចឹងបានទំព័រដើមហើយលោកគ្រូដូរវិញនេះកន្លែងនេះគឺអក្សរដិតជាំត្រេតដាក់បន្ទាត់ដាក់ពណ៌បាទតែលោកគ្រូភ្លេច select លើអក្សរផងហើយលោកគ្រូអាចដាក់បានបាទកន្លែងគ្នាបនេះគឺយើងដាក់អក្សរហើយយើងបិទតំណ link ពីខាងក្រោមយើងយកអីមកបិទទៅចុចលើទំព័រដើមលោត link ទៅទៀតហ្មងបាទហើយកន្លែងនេះគឺឆ្វេងស្ដាំត្រឹមបាទនេះ copy អានេះធុងសារអាម remove នេះត្រេ3នេះគឺគេហៅថាកម្រិតនៃអក្សរណាបាទកម្ពស់ឆ្វេងស្ដាំហ្នឹងបាទមើលតាមហ្នឹងមកបាទ ហើយ image នេះគឺដាក់រូបភាពខាងក្រោយបាទអញ្ចឹងយើងរើសមកបាទប៉ុណ្ណឹងមកហើយយើងចង់សរសេរអក្សរខាងក្រោមនេះពីរៀបរាប់ពីទំព័រដើមយើងគឺលោកគ្រូចូលទៅ insert លោកគ្រូយកពាក្យ text box ហើយបន្ទាប់មកលោកគ្រូសេអក្សរបាទសេអក្សរកែអក្សរហើយបើលោកគ្រូចង់ថែមរូបភាពពីក្រោមនោះលោកគ្រូចូល image យក upload បាទហើយលោកគ្រូចុចមកបាទតែរូបភាពនោះរូបភាពមិញខ្ញុំដាក់មិនមែនជារូបភាពទេវាជារូបភាពដែលខ្ញុំ copy ទេអញ្ចឹងរូបភាពនេះបាទខ្ញុំដាក់រូបភាពនេះបាទបានរូបភាពអញ្ចឹងហើយយើងចង់ថែមទៅទៀតយើងចង់ថែមទម្រង់បែបមានរូបភាព4 5លោកគ្រូគ្រាន់តែចុចលើវាមកវាចេញឲ្យអញ្ចឹងកន្លែងលេខបូកគឺដាក់រូបភាពខាងក្រោមនេះគឺដាក់អក្សរអញ្ចឹងលោកគ្រូអាចកែច្នៃបានកន្លែង collapsible គ្រប់នេះមានន័យថាយើងចង់ដាក់អក្សរនៅក្នុងមួយគ្រប់មួយគ្រប់មួយគ្រប់អញ្ចឹងលោកគ្រូចុចលើនឹងមកដល់ពេល table of continue គឺដូចជាកន្លែង touch ដែរបាទ image នេះគឺយើងដាក់រើសរូបមួយបាទយើងរើសរូបមួយអញ្ចឹងមកបាទហើយយើងរើសរូបភាពតគ្នាបានកន្លែង image ហ្នឹងដូចគេថាជាគ្រប់ដែរបាទបាទហើយយើងរើសទៀតមកបាទ upload នឹងដូចគ្នារើសផ្សេងទៀតមកបាទបាទហើយយើងចុច insert មកអញ្ចឹងក្នុងរូបភាពហ្នឹងវាមានមួយមែនប៉ុន្តែវានឹង auto វានឹង load auto មកទៅបាទធ្វើបែបនេះអានេះយើង preview មើលបាទនេះគ្រូបាទនេះយើង preview មើលហើយយើងបកទៅក្រោយវិញសិនបាទនេះយើងលុបអានេះចោលហើយយើងលុបនេះសិនមកនេះ line delete លុបនេះរូបភាពហ្នឹងមិនគឺយើងឈរលើហ្នឹងមកយើងយកចូល setting ហើយយើងចូលខ្វែង setting នេះយើងមាន show down មាន show caption និង all start យើងយក auto start ហើយយើងយកវាមានលឿនយឺតអញ្ចឹងយើងយកលឿនណាបាទហើយយើងចុច update ទៅហើយយើងចុច preview ឃើញអត់បាទឃើញទេលោកនេះរូបភាពវា auto ខ្លួនវាបាទទៅវិញទៅមក auto ខ្លួនវាមិនបាច់យើងចុចទេអាហ្នឹងគឺការដាក់រូបភាពជាលក្ខណៈជាគ្រប់ហ្នឹងមកអញ្ចឹងគ្រូកំណត់តាមហ្នឹងមកចូលទៅ button បាទ button ហ្នឹងគឺយើងដាក់ឈ្មោះហើយ link ហើយដើម្បីឲ្យគេចុចចូលបាទឈ្មោះមួយ link មួយអញ្ចឹងលោកគ្រូអាចស្រាវជ្រាវបន្តបន្តមកទៀត divider បាទ divider អាហ្នឹងទៅបន្ទាត់ទៅបាទខណ្ឌបន្ទាត់មួយទៅបន្ទាត់មួយចង់ដាក់អីមួយបាទដល់ពេល spacer បាទ spacer អាហ្នឹងគឺគេដាក់បន្លោះមួយឲ្យលោកគ្រូដក clear ពីមួយទៅមួយបាទដល់ពេល special link គឺវាមាន link ច្រើនគេថាខ្ញុំមានរូបភាពនេះបាទបាទហើយខ្ញុំចង់យក link អីមួយនៅក្នុងហ្នឹងឲ្យចុចលើ link ហ្នឹងទៅវាចូលទៅក្នុងអាចំណុចរូបភាពហ្នឹងហើយតែសំខាន់យើងមាន link សិនខ្ញុំយក link នេះចុះបាទឧទាហរណ៍ទេតែអត់យក link ហ្នឹងទេគ្រាន់តែជាគំរូឲ្យលោកគ្រូមើលទេបាទអញ្ចឹងយើងបានប៉ុណ្ណឹងយើងគ្រាន់តែចុចលើហ្នឹងចុចលើហ្នឹងមកឥឡូវយើងចុច preview មើលបាទបាទនេះយើងចុចលើរូបហ្នឹងឃើញវាដល់ហើយនេះអញ្ចឹងចុចលើរូបហ្នឹងគឺយើងបានបិទតំណ link មួយចូលបាត់ហើយអញ្ចឹងយើងមកទៀតគឺយើងចូល calendar នេះ place calendar place calendar ហ្នឹងប្រៀបបានយើង upload រូបភាពដែរយើងគ្រាន់តែយកហ្នឹងមកយើងអាចមាន upload រូបភាព select រូបភាពយកពី form យកពី YouTube យកពី calendar ហើយបើលោកគ្រូយើងមាន channel YouTube លោកគ្រូចុច YouTube ទៀតទៅហើយលោកគ្រូចង់យកអីពីក្នុង YouTube ដាក់ចឹងមកបាទអញ្ចឹងយើងចូលទៅគឺអានឹងចូលក្នុង account YouTube យើងហ្មងនៅ map នេះគឺលោកគ្រូទៅសេទីតាំងលោកគ្រូឲ្យបានត្រឹមត្រូវដោះនេះគឺដាក់ទៅដាក់ឯកសារជា Word ជា PowerPoint ជា Excel ឬក៏ Google Sheet ហ្នឹងជា form និងជា chart ជា chart ដែលយើងស្ថិតិណាលោកគ្រូដាក់បាននឹងបានទាំងអស់ហ្នឹងគឺយើងឆ្នៃហ្នឹងអញ្ចឹង function insert ខ្ញុំបានបញ្យល់អស់ហើយយើងចូលដល់ page page គឺយើងជើហោហែបើយើងចង់ធំការសិក្សាគេថាចង់ក្បាលលើធំធំទៀតលោកគ្រូគ្រាន់តែចុច tray 3ហើយយកពាក្យ double page មកហើយលោកគ្រូដូរវាជាស្អីអញ្ចឹងទៅបាទជាលិខិតអីមួយអញ្ចឹងមកបាទជាលិខិតអញ្ចឹងមកបាទបាទ បាទអញ្ចឹងវាបានធំតែបើលោកគ្រូចង់បានតូចតូចរីរងលោកគ្រូកុំភ្លេចលោកគ្រូយក add sub page ហើយលោកគ្រូកែកុនតាមហ្នឹងទៅបាទគ្រូធ្វើបែបហ្នឹងពេលលោកគ្រូចង់ឲ្យវាមានក្រោមទៀតវាហូរហែហើយលោកគ្រូដូរ font ដូរអក្សរដូរអីតាមហ្នឹងទៅបាទ theme theme ហ្នឹងគឺជា style របស់ website យើងហ្នឹងអញ្ចឹងយើងអាច upload theme មកពីខាងក្រៅបានលោកគ្រូស្រាវជ្រាវថែមទៅនេះបាទពណ៌អីអីហ្នឹងបាទដាក់អីបានទាំងអស់បាទយើងចង់ថាយើងចង់ដាក់ថែមអីផ្សេងផ្សេងដែលយើងមានបាទយើងចង់យកពី Google យើងចង់ add logo បាទឥឡូវយើងចង់ create theme យើងអឺជាអីឧទាហរណ៍ថាការអញ្ចឹងទៅយើង add logo មួយមកបាទឧទាហរណ៍ logo នេះមួយមកហើយខ្ញុំ add banner មួយមកបាទ banner ផ្ទាំងធំលោកគ្រូលោកគ្រូបាទហើយខ្ញុំចុច next មកបាទហើយខ្ញុំចុច next ទៀតមកកន្លែងនេះយើងរើសជាប្រភេទអក្សរ by text អក្សរអីបាត់ដបងបាត់ដបងទៅបាទហើយយើងចុច create theme មកបាទនេះឃើញទេ theme យើងគ្រាន់តែយើងចុចលើហ្នឹងមកបាទនេះនេះ theme យើងមានបាទគាត់ថាយើងថយមកបាទឥឡូវយើងយកបែបនេះបាទបែបនេះចេញបែបនេះឥឡូវយើងយកលើនេះវាចេញមិនបាទឥឡូវចេញបែបនេះចេញពណ៌ផ្ទៃចេះនេះតែបើយើងចង់លុប theme យើងចោលតិច remove ហ្នឹងមកលោកគ្រូបាទតិច remove ចោលនេះបានបាទហើយបន្ទាប់ពីលោកគ្រូធ្វើវាបានស្អាតបាតអស់ហើយលោកគ្រូត្រូវឲ្យគេប្រើប្រាស់អញ្ចឹងលោកគ្រូត្រូវចុចលើរូបក្បាលនេះសិនហើយលោកគ្រូត្រូវដោះនេះយកពាក្យ anyone with the link ហើយលោកគ្រូចុចពាក្យថា done បន្ទាប់ពី done ហើយលោកគ្រូត្រូវកែកុនកន្លែងនៅក្នុងនេះហើយនេះក្នុង setting នេះមាន top មាន slide លោកគ្រូចង់យក model បែបណាលោកគ្រូចង់ឃើញ top វានៅលើចេះតែបើលោកគ្រូចង់យក slide វានៅចំហៀងចេះបាទ presentation លោកគ្រូចង់ផ្ទៃក្រោយសអញ្ចឹងចង់អត់មានស្អីទេយកយក black បាទធ្វើប៉ុណ្ណឹងហើយលោកគ្រូខ្វែងចោលហើយបញ្ជាក់ពេលលោកគ្រូចង់កែកុនឯមួយចង់ជាប់ឬក៏មិនជាប់កុំភ្លេចធ្វើម្ដងចុច publish សិនបាទលោកគ្រូចុច publish ហើយដំបូងគឺលោកគ្រូត្រូវដាក់ឈ្មោះ nickname ឲ្យ slide គេថា slide ខ្ញុំបញ្ជ្រីដាក់ KCA អញ្ចឹងទៅ1 2 3 4បាទប៉ុណ្ណឹងទៅយើងចុច publish មួយអូឥឡូវយើងចង់ដូរអក្សរអីខ្ញុំចង់ដូរអក្សរមើលអញ្ចឹងលោកគ្រូត្រូវចុច publish មួយសិនបាទចុច publish ហើយគេបានបញ្យល់យើងថាមុននិងក្រោយនេះអានេះមុនអានេះក្រោយអញ្ចឹងយើងចង់យកអាមុនអត់មានមើលនេះទៅជំនួសអាដើមនេះអញ្ចឹងលោកគ្រូចុច publish បាទលោកគ្រូចុច publish ហើយចាំលោកគ្រូចុចអាចំហៀងទូចនេះលោកគ្រូយកពាក្យ view publish site បាទហើយលោកគ្រូ copy អា link ខាងលើនេះ link ប៉ុណ្ណឹងយកទៅបោះចូល Telegram ទៅគេប្រើប្រាស់បានហើយគេនៅចំហៀងនេះហើយរបៀបដាក់វានៅលើ computer shortcut ណាលោកគ្រូចុច tray 3ហើយលោកគ្រូយកពាក្យ cache save and share យក install page as app ក៏បានឬលោកគ្រូយកពាក្យ create ដោយសារតែឥឡូវនេះ Google Site update អត់ចេញ logo ទេពីមុនមានរូប logo បើយើងធ្វើដាក់ logo សាលាវាចេញ logo សាលាអញ្ចឹងលោកគ្រូគ្រាន់តែចុចពាក្យ create ហ្នឹងប៉ុណ្ណឹងមកហើយយើងទៅមើលមកយើងបានឃើញ website យើងនេះដាក់ឈ្មោះយើងនៅខាងក្រោយនេះបាទអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេដើម្បីជាទុនមួយលោកគ្រូយកទៅអនុវត្តបន្តហើយលោកគ្រូច្នៃប្រឌិតខ្លួនឯងថែមថយលេង style ខ្លួនឯងឲ្យស្អាតទៅបាទអរគុណសូមជម្រាបលា។